បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសារជាថ្មីម្ដងទៀតផងដែរក្នុងថ្ងៃនេះគឺយើងបានវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអវងដែលមានការចែកជូនតម្រុយជូនទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ឲ្យបងប្អូនយកកញ្ចក់ផ្សងសំណាងជាបន្តដែលឲ្យពុកម៉ែបងប្អូននៅតម្រុយឆ្នោតអវង មានលេខល្អឆ្លាតច្បាស់សម្រាប់ធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺមាននៅក្នុងថ្ងៃទី22បាទខែ3ឆ្នាំ2022ចំពោះការចែកនៅតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះផងដែរបាទពុកម៉ែបងប្អូនប្រិយមិត្តពេញចិត្តបងប្អូនអាចយកនៅតម្រុយឆ្នោតយកទៅចាក់ផ្សងសំណាងជាបន្តទៀតបាន ហើយបើសិនជាបងប្អូនប្រិយមិត្តបាទពេញចិត្តនឹងគឺកុំភ្លេចចុច Like និង Subscribe Channel អវងម្នាក់មួយដើម្បីទទួលបាននៅតម្រុយឆ្នោតលេខល្អឆ្លាតច្បាស់ពីខាងតម្រុយឆ្នោតអវងរបស់ខ្ញុំជារៀងរាល់ថ្ងៃបាទអញ្ចឹងគឺការចែកនៅតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះបាទជាបន្តសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នា អនុញ្ញាតបន្តទៅមើលជាមួយនឹងការចែកលេខតម្រុយឆ្នោតអវងក្នុងខ្ទង់ទី1ដូចតទៅអាវស្នោតចេញហើយតាមនោមខាងមួយចំពោះការចែកលេខតម្រុយឆ្នោតអវងក្នុងខ្ទង់ទី1ទាំងនេះតម្រុយឆ្នោតគឺមានការចែកលេខជូនទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺមាននៅលេខ 6 បាទដូច្នេះបងប្អូនពេញចិត្តបងប្អូនអាចយកនៅតម្រុយឆ្នោតយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានជាបន្តសូមអនុញ្ញាតពុកម៉ែបងប្អូនប្រិយមិត្តអនុញ្ញាតបន្តទៅមើលជាមួយនឹងការចែកលេខតម្រុយឆ្នោតអវងខ្ទង់ទី2ជាបន្តទៀតបាទសម្រាប់ការចែកលេខតម្រុយឆ្នោតអវង ជាបន្តទៀតនេះតម្រុយឆ្នោតខ្ទង់ទី2គឺមានការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺមានលេខ 38 ដូច្នេះបងប្អូនប្រិយមិត្តពេញចិត្តនៅតម្រុយឆ្នោតអវងខ្ទង់ទី2 បងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានជាបន្តទៀតនេះផងដែរជាបន្តសូមពុកម៉ែបងប្អូនប្រិយមិត្ត អនុញ្ញាតបន្តទៅជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអវងខ្ទង់ទី3ជាបន្តទៀតអាវុលឆ្នោតចេញហើយបាទអញ្ចឹងគឺចំពោះការចែកនៅតម្រុយឆ្នោតអវងជាបន្តការចែកតម្រុយឆ្នោតអវងក្នុងខ្ទង់ទី3ជាបន្តទៀតនេះ តម្រុយឆ្នោតគឺមានការចែកលេខជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តមាននៅលេខ 31 ដូច្នេះបងប្អូនម៉ែបងប្អូនពេញចិត្តជាមួយនឹងការចែកលេខតម្រុយឆ្នោតក្នុងខ្ទង់ទី3ជាបន្តទៀតនេះពុកម៉ែបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានបាទចំពោះការចែកនៅតម្រុយឆ្នោតអវងក្នុងថ្ងៃទី 22ខែ3ឆ្នាំ2022នេះការចែកតម្រុយឆ្នោតអវងខាងខ្ញុំបាទគឺមានការចែកតម្រុយជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺមានចំនួន 3ដំរុយនេះដូច្នេះបងប្អូនពេញចិត្តជាមួយការចែកតម្រុយឆ្នោតរបស់ខ្ញុំបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបាន បាទហើយក្នុងថ្ងៃនេះបងប្អូនពេញចិត្តនឹងការចែកតម្រុយឆ្នោតអវងខាងខ្ញុំបងប្អូនអាចយកទៅចាក់ផ្សងសំណាងបានដោយឥតគិតថ្លៃផងដែរបាទហើយចំពោះការចែកតម្រុយឆ្នោតក៏បានឈានចូលដល់ទីបញ្ចប់ដូច្នេះខាងក្រុមតម្រុយឆ្នោតអវងខាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបលាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀត ជួបជាមួយនឹងការចែកតម្រុយឆ្នោតអវងការចែកតម្រុយក្នុងថ្ងៃទី 23 ជាបន្តទៀត